Window capture webcam bảng alo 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 capture window capture alo display capture photo photo okay window capture audio filter miền thì website okay so device để chia window ថ្មីមួយទៀតរបៀបបង្កើតកូដសម្រាប់សម្អាតមេរោគនៅក្នុងកុំព្យូទ័ររបស់យើងទាំងមូលតែម្ដងគឺជាការសម្អាតជាក្រុមជាកូដជាបាច់ខ្វល់ទាំងយើងត្រូវទៅដំបងនេះគឺជាកូដគឺជាកូដសម្រាប់សម្អាតកុំព្យូទ័រយើងក្នុងមុខយើងទៅធ្វើម៉េចឥឡូវនេះយើងបើក note មកបើក note មកយើងនេះគឺជាការ make script អញ្ចឹងនេះគឺជាកូដសម្រាប់សម្អាតកុំព្យូទ័រយើងក្នុងឥឡូវនេះយើងរៀបចំ file វាដើម្បីឲ្យទៅជាបាច់ file ចឹងជាបន្តនេះយើងនឹងធ្វើម៉េចយើងបើក note មួយទៀតមកហើយយើងចូលទៅពី file នេះពីវាមកពីមកដាក់ថ្មីនេះហើយយើងកុំឲ្យមានអក្សរខ្មែរយើងលុបវាចេញហើយយើង save វា save as នឹងយើងដាក់ឈ្មោះវា
ដាក់មកដាក់ឈ្មោះវាcleaner clean virus clean virus virus dot bad ចឹងយើង select យក all តែវាจะដាក់ desktop ចឹងយើងបានប៉ាល់វាមួយមកយើងធ្វើម៉េចយើង run វាយើងបើកមកស្ដាំនៅវាមក run administrator គេមកចឹងវាធ្វើវានឹងដើរយើងទៅរងចាំវាប្រហែលជា10ទៅកន្លែងនេះយើងត្រូវរងចាំវាហើយជាកន្លងមកប្រហែលជា10ទៅ30នាទីតម្រាំវារៀបចំសារថ្មីកន្លែងនេះដើម្បីកុំឲ្យយូរខ្ញុំកាត់ចោលខ្លះកុំឲ្យខាតពេលយើងទៅរកកន្លែងដែរដែលវាចិត្តបញ្ចប់តែម្ដងជាលទ្ធផល restore operation complete service code តែយើងបានcomputer យើងបានទុកទៅហើយវាrestart computer ដើម្បីបញ្ចប់នៅការសម្អាតនេះអញ្ចឹងយើងបាត់វាសិនមកយើងចូល listen stop សិនតែ